ហើយមានតាមួយនៅក្រៅប្រទេសមួយថ្ងៃមួយថ្ងៃធាក់តកង់ហើយជេរតែក្មេងចេះគ្រប់ចេះគ្រប់បាទខ្ញុំមិនចង់តបប៉ុន្តែខ្ញុំត្រូវការពៀវមន្ត្រីរបស់ខ្ញុំគាត់ខំប្រឹងគ្នាក្មេង10ខែចូលមកការងារទូទាំងប្រទេសខំធ្វើបាបប្រទេសហើយតាធាក់កង់នៅនេះជេរតែក្មេងចណាប់ស្អីបើកតាហាងមួយនឹងឃើញតែល្អូរហូតបាទតាអើយតាតាស្គាល់ហើយនិយាយម្ដងណាក៏ស្រឡាញ់ណាលោកក្មួយហ៊ុនម៉ាណែតតែជេរហូតហ៊ុនម៉ាណែតប្រាជ័យហ៊ុនម៉ាណែតចេះហ៊ុនម៉ាណែតចេះតាអើយតាលោកតានិយាយហើយល្អសើចដែរហើយមានឈ្មោះដូចគ្នាពីរនាក់ប៉ាកែដូចគ្នាចេះដូចគ្នាមួយនៅអឺរ៉ុបរៀងក្មេងបន្តិចចេះគ្រប់មុខមួយរៀងចាស់នៅអាមេរិកបើពីរនឹងជុលគ្នាមិននឹងល្អយ៉ាងណាព្រោះចេះគ្រប់ទាំងអស់តតាំងគ្នាសាកមើលចង់ពីណាឈ្នះពីណាចាញ់ពួកសិតតែម្នាក់ចេះគ្រប់ទាំងអស់មន្ត្រីមកស្រុកខ្មែរអត់មានពីណាចេះទេបាទនេះជាតថភាពជាក់ស្ដែងយើងហ៊ានទទួលខុសត្រូវយើងមើលចំណា